សាហាវមែនតែនសាហាវមែនតែនសាហាវជាងអពើតទៀតនេះសាហាវជាងអពើតទៀតធ្វើចេញមកយ៉ាងហោចណាស់ក៏គួរតែរាយការណ៍ប្រាប់គេជាម្ចាស់ផ្ទះដែរព្រោះអីវ៉ាន់របស់គេនៅក្នុងផ្ទះនឹងពេញទាំងអស់តើអពើតឯសម័យនឹងសម័យអពើតឯសម័យអីគេសម័យនិយាយគ្នាស្ដាប់អត់បានឯសម័យអពើតនេះទាំងអស់គ្នានឹងបើថារឹបអូសនិយាយរឹបអូសផ្ទះរបស់ខ្ញុំមកបើអត់មាននិយាយរឹបអូសឯវ៉ាន់របស់ខ្ញុំនៅក្នុងនឹងពេញទាំងអស់ហើយមកផ្សារទ្វារផ្ទះខ្ញុំនេះសួរថាសម័យនឹងសម័យអពើតតែខ្មែរដូចគ្នាតើអីនិយាយគ្នាស្ដាប់អត់បានណាអីក៏ហួសហេតុពេកនេះដល់ពេលអញ្ចឹងពេកចង់យកផ្ទះហ្នឹងយកទៅខ្ញុំលក់ឲ្យតាឲ្យតែតម្លៃខ្ញុំ 50% មកវិញមកលុយដែលខ្ញុំបានបង់ហ្នឹងមិនចង់មករឹបអូសរបស់ខ្ញុំទៅទេហ្នឹងឯងនេះផ្លូវតែ 3B ផ្ទះ 107 ដែលបានបង្រៃរំលងមកទៀនមកផ្សារស្វាផ្ទះរបស់ខ្ញុំមិនឲ្យខ្ញុំចូលនៅផ្ទះឯវ៉ាន់របស់ខ្ញុំនៅក្នុងហ្នឹងចឹងវាស្មើនឹងគាត់មករឹបអូសផ្ទះរបស់ខ្ញុំនេះឯងមានដំណោះស្រាយទេបងមានដំណោះស្រាយទេដំណោះស្រាយអីជាមួយតែមកសេះអត់តបានផងអត់មានអីទាំងអស់ចាប់ហើយចាប់ហើយដំណោះស្រាយពីទទួលបានដីខ្ញុំគាត់បកការឡើងក៏សំដាច់ទេពងលើខ្នះខ្នៃទៅអត់ផ្ទះរបស់ខ្ញុំគឺឯវ៉ាន់នៅពេញហ្នឹងទាំងអស់ហើយគាត់មកដោសំណងចោលគាត់ក៏ផ្សារហើយគាត់ដាក់អរព្រះក្រុមហ៊ុនអនុវត្តតាមកិច្ចសន្យាសួរតែកិច្ចសន្យាអីទេខ្ញុំបានប្រកល់ឲ្យគាត់នៅកិច្ចសន្យាចា៎តែខ្ញុំជាម្ចាស់ផ្ទះខ្ញុំសូមដើម្បីចាត់ទ្វារផ្ទះដើម្បីចូលខែតួមទេរបស់ខ្ញុំព្រោះឥវ៉ាន់របស់ខ្ញុំនៅក្នុងហ្នឹងហើយខ្ញុំបានជួលជាងមកកាត់អញ្ចឹងបើសិនជានៅក្នុងផ្ទះនេះមានការប្រវត្តិអីគឺខ្ញុំអត់មាននេះទេគឺខ្ញុំអ្នកដែលមកដោះគ្នាទេរបស់ខ្ញុំគឺត្រូវតែទទួលខុសត្រូវរបស់ខ្ញុំបើមានបាត់ឥវ៉ាន់អីរបស់ខ្ញុំនៅក្នុងហ្នឹងហើយចាស់នេះបងប្អូនយើងមកជួយធ្វើសាក់សៃគាត់គាត់ផ្ទះគាត់ចូលវិញត្រូវអត់បងប្អូនហ្នឹងហើយអញ្ចឹងយើងជួយមកធ្វើសាក់សៃទាំងអស់គ្នាហើយបើសិនជាមានការប្តឹងផ្ដាល់អីបងជួយខ្ញុំអ្នកទទួលខុសត្រូវចាចាគាត់ម្ចាស់ផ្ទះគាត់ទទួលខុសត្រូវអញ្ចឹងឯងវាយរបស់ខ្ញុំនៅក្នុងហ្នឹងអញ្ចឹងខ្ញុំត្រូវការថែទាំតែបងត្រូវមកយករបស់បងវិញត្រូវអត់បងចាហើយបងត្រូវការអីពីបរិយដែរបងនិយាយទៅអ្វីដែលខ្ញុំទៀនទៀតគឺខ្ញុំទៀនទៀត 50% មកវិញបើចង់យកទៀតហ្នឹងយកចាប់ចាបងតែសំខាន់ដោះខ្សែបងចាដោះខ្សែបងតែបើសិនជាយករបស់ខ្ញុំតែគឺខ្ញុំមិនចាប់ចិត្តទេចាសួស្ដីបងប្អូនទាំងអស់គ្នាសូមជួយរកយុត្តិធម៌ខ្ញុំផងខ្ញុំម្សិលមិញទៅយកខ្ញុំមកចាក់ខ្ញុំមកចាក់ផ្ទះខ្ញុំដោយខ្ញុំអត់មានលទ្ធភាពក្នុងការជួលផ្ទះទៅខ្ញុំមកចាក់ហើយខ្ញុំចាក់នឹងដោយសារអត់មានរបស់របរគេងទៅខ្ញុំទៅផ្ទះខ្ញុំដើម្បីយកអាយុឲ្យបានមកស្រួលនៅតែជាក់ស្ដែងទៅពេលព្រឹកនេះខាងបូរីគាត់បានចាក់សោរបស់ខ្ញុំវិញគាត់កាត់សោររបស់ខ្ញុំចោលហើយគាត់បានផ្សារផ្ទះខ្ញុំពេលខ្ញុំពងដឹកឲ្យបានមកផ្ទះមកមកស្រួលនៅផ្ទះតែជាក់ស្ដែងបានត្រូវបានខាងបូរីគាត់ផ្សារផ្ទះនេះចូលបាត់ហើយអញ្ចឹងខ្ញុំអត់មានអីនៅអញ្ចឹងសូមបងប្អូនជួយរកយុត្តិធម៌ឲ្យខ្ញុំផងខ្ញុំបានប្រាប់ខាងបរិយាដែរតាំងពីផ្ទះដែរខ្ញុំអស់លទ្ធភាពរហូតដល់ខាងគេមករឹបអូផ្ទះខ្ញុំតែដោយសារជាក់ស្ដែងខ្ញុំត្រូវអស់លទ្ធភាពក្នុងការជួផ្ទះទៅខ្ញុំមកខុសតោជួផ្ទះតែមិននឹងខុសសោជួផ្ទះខ្ញុំបានទៅសុំខាងបរិយាតែខ្ញុំបានចូលផ្ទះនៅសុំនៅផ្ទះខ្ញុំវិញតែបរិយាគេមិនអោយនៅទេតែជាក់ស្ដែងគឺខ្ញុំអស់លទ្ធភាពក្នុងការអោយជួលផ្ទះទៅខ្ញុំទៅគាត់សម្រាប់ថាគាត់ផ្ទះយកមិញតែជាក់ស្ដែងខាងបរិយាព្រលឹមឡើងគេមកថតមកផ្ទះខ្ញុំមកលើគេមកចាក់សោផ្ទះខ្ញុំហើយហើយគេមកផ្សារគេកាត់សោចោលអស់ហើយសូមបងប្អូនជួយរកយុត្តិធម៌ឲ្យខ្ញុំផងតែខ្ញុំផ្ទះលេខ169លើលេខ
6សូមបងប្អូនជួយរកយុត្តិធម៌ខ្ញុំផងខ្ញុំអត់មានផ្ទះនៅទេ